ទ្រង់ប្រទានដល់យើងរាល់គ្នានូវភាពយ៉ាងច្បាស់លាស់មិនណា
God give us the stability of life through dependent upon His word. Some kind, some rock, give it to my head. But I want to own the child and I. God, I want to jump through a man, some part of the world, read about arm. We go down Israel, then Israel, Egypt. I put the people, the Israel, and the young brother, about me. Prong, my jump through my man, pop arm. Chow ki tuk, oi ki pu ki tero plau, dao kun ki nu lao. Tu prong, ba noam ki, da bai o ti ba ta nol, srop da chuong ba san ya hao kun ki. Bên chiếc, nực, nực kho kong pi chung phu. ដល់ពេលផងពេលមួយទៅផងពេលពីរដែលបើបងប្អូនបានពិចារណាព្រះអង្គបានបោះបង់ពួកគេហើយពួកគេតើទៅរកដីដែលទ្រង់សន្យាដល់ពួកគេឡើយគឺនៅវិនិច្ឆ័យព្រះអង្គបានប្រទានពពកហើយទ្រង់គង់នៅលើពពកដឹកនាំគេហើយនៅពេលយប់ ព្រះបានគង់នៅក្នុងបង្គោលភ្លើងដើម្បីដឹកនាំគេខ១២ពិធីត្រាប់យ៉ាងច្បាស់នៅស្រីសាឡាយរបស់ព្រះអង្គគឺបង្គោលបង្គោលហើយនៅបង្គោលភ្លើងនោះមិនដែលថយចេញពីទីឡើយគឺនៅជាមួយគេជានិច្ចនៅជាមួយគេជានិច្ចថ្វីបើពួក កូនចៅអ៊ីស្រាអែលធ្វើដំណើរតាមតំបន់ដែលពួកគេពុំដែលស្គាល់ពុំដែលដឹងពួគេក៏មិនមកវិញដែរពួកគេមិនមកវិញទេពីព្រោះពួកគេដើរតាមកូនបបើហើយនឹងមកគូលភ្លើងនោះនៅក្រោយតែលោកម៉ូសេគាត់បានស្លាប់តែព្រះបានលើកគាត់នៅពេលដែលគាត់ដឹកនាំព្រះអ៊ីស្រាអែលទ្រង់ត្រាស់ហៅ យូស្វេដែលជាអ្នកនាំរៀបត្រួងដើម្បីឲ្យទៅដល់ដីសន្យាទ្រង់មានព្រះបន្ទូលថានឹងគង់នៅជាមួយពួកគេស្វេជំពូក១ខ៥នឹងគ្មានអ្នកណាអាចឈរនៅមុខឯងនៅគ្រប់មួយជីវិតរបស់ឯងឡើយឯងនឹងនៅជាមួយឯង อันนั้นมันได้ข้ามนั้นเพราะไอ้ก็มันได้ออกกองเจ้าไอ้ได้นี่สิ่งที่สลายของพระเนี่ยในที่ได้รวมบ้านรวมดอกเรียกว่าอ๋อเอาพอดีที่ที่สกอร์ของสังเกตุข้อมูลรวมมาดูเจียดอกลูกยิ่งสวย โดยเฉพาะโจลอยไอเงียกำลังเอาจัดทางก็เอาทางไว้ลาแล้วก็เอาสระจัดพ่อบัดเปรียวว่าจึงเป็นไอตรวงดักหน่อมนึกกู้เนื้อจมูกไอเนื้อกันไรนาแต่ไอตัดได้แค่นั้นเนื้อกรองจมูกนี่เนื้อกรองจมูกนี่ พระเยซูจะรอมาจากในยืนได้จะรอสองคนรอยืนในขนมพระคุณที่อยู่ห่างจากผู้ดอกก็องค์พระเมียพระประตูตรวงจีนักคงเวียนตรวงตายแต่นอนเชี่ยมตรวงจีนนี่ตรวงจีนักคงเวียนนั่นล่ะตรวงตายแต่นอนเชี่ยมตรวงจีนนี่ นี่จำนวนนี่แต่ตรวงแต่เรียกตรวงสอบปฏิทินตกดักในจมูกเนี่ยแต่ตรวงสลายเนี่ยแต่บางชื่อดาวรองเจียนจ่า
សពថ្ងៃនេះយើងមានព្រះបន្ទូលរបស់ព្រះដែលបានចារឹកទុកនៅក្នុងព្រះគម្ពីររបស់ព្រះសពដែលមិនចេះខុសសម្រាប់ណែនាំក្នុងការធ្វើដំណើរនៃជីវិតរបស់យើងរាល់គ្នានៅសម័យនេះហើយយើងអត់ឃើញមានពពកយើងអត់ឃើញមានពកូនភ្លើងប៉ុន្តែយើងមានព្រះបន្ទូលរបស់ព្រះ ដែលមិនចេះខុសដែលមិនចេះខុសសម្រាប់ទឹកនំជីវិតរបស់យើងរាល់គ្នាហើយនឹងបង្ហាញដល់យើងរាល់គ្នានៅអ្វីដែលទ្រង់សព្ទហឫទ័យឲ្យយើងរាល់គ្នាបានរស់នៅដែលទីគាត់ព្រះហឫទ័យរបស់ព្រះជាព្រះអម្ចាស់នៃយើងទ្រង់ក៏បានប្រទាននូវព្រះវិញ្ញាណដល់បរិសុទ្ធដល់អ្នកដែលជឿហើយទទួលទ្រង់ ទទួលព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសាងគ្រូរបស់គេព្រះវិញ្ញាណនោះបានធ្វើឲ្យគេមានចំណេះគំនិតយល់ដឹងពីព្រះបន្ទូលរបស់ព្រះព្រះបន្ទូលនឹងដឹកនាំឲ្យគេបានជឿហើយនឹងប្រព្រឹត្ត ហើយនឹងប្រព្រឹត្តតាមតែប្រសិនបើយើងពឹងផ្អែកលើគំនិតនិងយោបល់ខ្លួនជាព្រះបន្ទូលរបស់ព្រះចុងបញ្ចប់បងប្អូនហើយយើងនឹងមកវិញទៅប្រកបហើយបានមកនៅពេលវេលាដ៏មានតម្លៃដែលយើងបានចំណាយទៅលើគំនិតរបស់ខ្លួននោះបងប្អូនមើល កាលដែលពុទ្ធចៅអ៊ីស្រាអែលដកចិត្តហើយបង្វែរភ្នែករបស់គេចេញពីព្រះហើយសម្លឹងទៅលើឧបសគ្គទៅលើឧបសគ្គពួកគេបែរមកប្រឆាំងនឹងការណែនាំរបស់ព្រះនិងការដឹកនាំរបស់ទ្រង់ព្រោះគេប្រកែកបដិសេធគេមិនធ្វើដំណើរតាមទ្រង់ ដើម្បីឲ្យទៅដល់ដីសัญญาរបស់ព្រះនៅពេលដែលយូស្វេចាប់ឆ្លងឲ្យចូលឲ្យលោកម៉ូសេចាប់ឆ្លងឲ្យចូលទៅឆ្លងទៅដីសัญญาគេឃើញពុកផលដំណាំតាមសពល្អណាស់ក៏ប៉ុន្តែឧបសគ្គដែលគេមើលឃើញមានពុក សត្វតេដែលកំពុងតែរស់នៅមានញាតិធំធំគេមើលមកខ្លួនគេរៀបដល់រៀបបានដូចជាកន្តោដូចជាកន្តោវិញ្ញាណគេមើលទៅឃើញអង្គសាគេមិនប្រឆាំងនឹងការណែនាំរបស់ព្រះរដ្ឋកតនៃអង្គើរឹងរូស ធ្វើឲ្យពួកគេវង្វេងចុះឡើងនៅទីរហោឋានអស់ចំនួន40ឆ្នាំអស់ចំនួន40ឆ្នាំព្រះអង្គទុកឲ្យចំនួនគេនោះត្រូវបានស្លាប់នៅទីរហោឋាននោះគឺមិនឲ្យពួកគេបានទៅជាប់ក្តីនៃសេចក្តីសន្យារបស់ព្រះដើម្បីឲ្យយើងរាល់គ្នាបានរស់នៅ ដឹកនាំដោយព្រះអម្ចាស់យើងត្រូវទុកចិត្តទៅលើទ្រង់ត្រូវការអនុញ្ញាតឲ្យទ្រង់បង្ហាញផ្លូវដោយការអានទៅព្រះបន្ទូលរបស់ព្រះអង្គនៅទំនុកតម្កើងជំពូក115ខ105ព្រះបន្ទូលជាចង្កៀងដល់ជើងទូបង្គំហើយក៏ជាពន្លឺបំភ្លឺផ្លូវទូបង្គំ នេះហើយដែលជាពពកនឹងដំណើររបស់ព្រះឥស្រាអែលព្រះបន្ទូលនេះហើយដែលសម្រាប់ឲ្យយើងរាល់គ្នាសពថ្ងៃនេះបានទៅដល់ព្រះដ៏ជាប្រពរបិតារបស់ព្រះព្រះបន្ទូលនេះគ្រប់គ្រាន់ល្មមនឹងដឹកនាំជីវិតយើងរាល់ថ្ងៃចូលយើង តាមទ្រង់នៅក្នុងណាដែលមានការមិនច្បាស់លាស់
Amen. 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 Amen